ដោយនេះព្រឹកមិញនេះគឺក្រុមអ្នកបើកបររថយន្តទាំងនោះនៅតែបន្តធ្វើកោតកម្មបាទទាមទារឲ្យក្រុមការងាររបស់ខ្លួនចូលមកធ្វើការវិញក្រោយពីត្រូវបានគេបញ្ឈប់ក្រុមអ្នកបើករថយន្តឲ្យក្រុមហ៊ុន Capital ដឹកជញ្ជូនអ្នកដំណើរនេះព្រឹកនេះគឺនៅតែបន្តធ្វើកោតកម្មដោយទាមទារឲ្យក្រុមហ៊ុនទទួលយកបុគ្គលិកចំនួន7នាក់ឲ្យចូលមកធ្វើការវិញការធ្វើកោតកម្មរបស់ក្រុមអ្នកបើករថយន្តក្រុមហ៊ុន Capital នេះព្រឹកនេះគេក៏ឃើញមានការចូលរួមពីក្រុមសមាគមម៉ូតូកង់3ប្រមាណ300នាក់ផងដែរបើតាមអ្នកតវ៉ាម្នាក់បាននិយាយថាការបន្តធ្វើកោតកម្មបន្តនេះព្រឹកនេះព្រោះតែនៅមិនទាន់មានការចរចាណាមួយទៅតាមការទាមទាររបស់ក្រុមខ្លួនដូចជាឲ្យនយោជកគោរពលក្ខខណ្ឌការងារមិនគំរាមកំហែងគៀបសង្កត់បុគ្គលិកហើយត្រូវអនុញ្ញាតឲ្យអ្នកបើកបរចំនួន7នាក់ដែលត្រូវបានគេបញ្ឈប់ពីការងារនោះគឺឲ្យចូលមកធ្វើការវិញសូមបញ្ជាក់ថាការតវ៉ារបស់ក្រុមអ្នកបើកបររថយន្ត Capital នេះគឺបានធ្វើឡើងតាំងពីព្រឹកថ្ងៃម្សិលមិញមកម្ល៉េះក៏ប៉ុន្តែការតវ៉ាបានរំសាយទៅវិញនៅវេលាថ្ងៃត្រង់